ក្រុមនិស្សិតទាំងអស់បាននាំគ្នាចូលរួមដាំកូនកោងកាងនិងកូនឈើទុកជាអនុស្សាវរីយ៍នៅភូមិចុងអូឃុំសំរងស្រុកព្រៃនុកខេត្តព្រះសីហនុនិងនៅសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈដុនបូស្កូ